លរដ្ឋខ្មែរនៅវៀតណាមប៉ះប្រយុទ្ធគ្នាមួយប្រាវបណ្ដាលឲ្យរបួសរៀងខ្លួននៅតំបន់ព្រំដែនខេត្តស្វាយរៀងនារសៀលថ្ងៃទី28មិថុនាការប៉ះទង្គិចគ្នានេះនៅពេលដែលពលរដ្ឋវៀតណាមរារាំងមិនឲ្យពលរដ្ឋខ្មែរចូលទៅពិនិត្យព្រំដែនចំណុចភូមិថ្លោកឃុំថ្នោតស្រុកកំពង់រោពលរដ្ឋខ្មែរនៅវៀតណាមប៉ះប្រយុទ្ធគ្នាមួយប្រាវបណ្ដាលឲ្យរបួសរៀងខ្លួននៅតំបន់ព្រំដែនខេត្តស្វាយរៀងនារសៀលថ្ងៃទី28មិថុនាការប៉ះទង្គិចគ្នានេះនៅពេលដែលពលរដ្ឋវៀតណាមរារាំងមិនឲ្យពលរដ្ឋខ្មែរចូលទៅពិនិត្យព្រំដែនចំណុចភូមិថ្លោកឃុំថ្នោតស្រុកកំពង់រោការប៉ះទង្គិចគ្នានេះត្រូវបានអ្នកតំណាងរាស្ត្រខាងគណៈបកប្រឆាំងលោកអ៊ុំសំអានសរសេរផ្ដល់ព័ត៌មាននិងបង្ហោះរូបថតក្នុងទំព័រ Facebook របស់លោកថាពលរដ្ឋនិងយោធាវៀតណាមកាន់អាវុធរារាំងតំណាងរាស្ត្រយុវជនព្រះសង្ឃនិងប្រជាពលរដ្ឋមិនឲ្យទៅមើលការសង់ផ្លូវរបស់វៀតណាមលើទឹកដីខ្មែរនិងទៅមើលបង្គោលព្រំដែនលេខ203លោកឲ្យដឹងថាការរារាំងនោះហើយធ្វើឲ្យមានការប៉ះទង្គិចគ្នារវាងពលរដ្ឋវៀតណាមនិងយុវជនពលរដ្ឋខ្មែរដែលបណ្ដាលឲ្យខ្មែររបួសធ្ងន់និងស្រាលជាង10នាក់ក្នុងនោះតំណាងរាស្ត្រពីគណៈបកសង្គ្រោះជាតិគឺលោករៀលខេមរិនព្រះសង្ឃមួយអង្គនិងពលរដ្ឋ2រូបរងរបួសធ្ងន់ពេញវិញសមត្ថកិច្ចខ្មែរបន្តមើលឲ្យគេវាយខ្មែរនៅលើទឹកដីខ្មែរដោយគ្មានភាពអន្តរាគមន៍ហើយតែឈរនៅខាងពីគីវៀតណាមហើយនិយាយថាមិនដឹងធ្វើម៉េចមិនដឹងធ្វើម៉េចក្នុងនាមយើងជាជាតិខ្មែរក្នុងនាមយើងជាអាជ្ញាធរដែលដែលជាទីហ៊ានកងទ័ពប្រដាប់អាវុធរបស់ជាតិមិនគួរបន្តឲ្យជួនមកវាយខ្មែរនៅលើទឹកដីរបស់ខ្លួនហើយឈរមើលថាមានសមត្ថភាពបែបនេះនេះជាធ្វើកំសោយបំផុតហើយនេះជាភាពអាម៉ាស់របស់ជាតិខ្មែរយើងព្រះសង្ឃខ្មែរកម្ពុជាក្រៅមួយអង្គព្រះនាមខាច់បណ្ណាមានថេរដីកាបញ្ជាក់ថាពេលដែលពលរដ្ឋវៀតណាមចូលមកវាយក្រុមប្រតិភូខ្មែរនោះធ្វើឲ្យប៉ះទង្គិចដោយការវាយតដៃគ្នាទៅវិញទៅមកហើយធ្វើឲ្យភាគីទាំងពីររងរបួសរៀងខ្លួនលោកខាច់សិថានាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រៅសហការជាមួយសម្ព័ន្ធយុវជនខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យដឹកនាំយុវជនព្រះសង្ឃតំណាងរាស្ត្រនិងពលរដ្ឋប្រមាណ200អង្គនឹងអ្នកទៅពិនិត្យបង្គោលព្រំដែនលេខ203ត្រង់ចំណុចភូមិឆ្លោកភូមិថ្នោតស្រុកកំពង់រោក្នុងខេត្តស្វាយរៀងគឺនៅទល់មុខនឹងស្រុកមុខរខេត្តឡុងអានប្រទេសវៀតណាមទាក់ទងនឹងបញ្ហានេះខាងភាគីវៀតណាមគឺមានបញ្ជាការរងអង្គភាពការពារព្រំដែនប្រចាំខេត្តឡុងអានលោកហ្វាមហ្វូហ្វឺកសូមមិនធ្វើអត្ថាធិប្បាយអ្វីទេដោយលោកថ្លែងថាខាងលោកនៅមិនទាន់ទទួលព័ត៌មានពេញលេញនៅឡើយជុំវិញបញ្ហានេះវិទ្យុអស៊ីសេរីមិនអាចទាក់ទងអាជ្ញាធរកម្ពុជានៃខេត្តស្វាយរៀងបានទេនៅល្ងាចថ្ងៃទី28មិថុនាខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីពីរាជធានីភ្នំពេញ